បាទជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយវីដេអូថ្មីមួយនេះបាទហើយវីដេអូមួយនេះក៏ចង់នាំបងប្អូនទៅទស្សនាមួយដ៏ស្អាតអស្ចារ្យដែលមិនធ្លាប់ដឹងពីមុនមកបាទហើយមុននឹងនាំបងប្អូនទស្សនាខ្ញុំចង់ឲ្យបងប្អូនមកទស្សនានៅទេសភាពតាមភូមិនីមួយៗតែតម្រាំដល់វាឆ្ងាយដែរបាទព្រោះក្នុងភូមិហ្នឹង វាមានចំណុចខ្លះកន្លែងខ្លះក៏ស្អាតដែរតែអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទស្សនាជាមួយខ្ញុំនៅទេសភាពក្នុងភូមិដែលធ្វើដំណើរទៅកន្លែងគោលដៅមួយហ្នឹងណាហើយវាស្អាតដែរនេះអញ្ចឹងវាឆ្ងាយដែរវាចូលខ្ទង់ប្រហែលទៅជា6 7គីឡូដីដែរបាទតម្រាំទៅដល់គោលដៅមួយហ្នឹងហើយកន្លែងមួយហ្នឹងគឺស្អាតហ្មងនិយាយទៅដូចជាឋានសួគ៌លើដី ដែលមនុស្សប្រុសស្រីដែលមិនដឹងបាទបាទហើយនេះគឺជាទេសភាពក្នុងភូមិដែលខ្ញុំឆ្លងកាត់មួយភូមិទៅមួយភូមិហើយក៏នាំអ្នកទាំងអស់គ្នាជួយទស្សនានិយាយទៅថតឲ្យអ្នកទាំងអស់គ្នាទស្សនាជាទុកជាការកំសាន្តបាទហើយមិនមែនជាការកំសាន្តស្ដាប់ចម្រៀងទេគឺជាមើលទេសភាពអឺស្អាតស្អាតស្រស់ស្រស់បាទហើយនឹងទទួលបានអារម្មណ៍ល្អៗពីខ្ញុំបាទបាទហើយនេះគឺជាភូមិអឺចិត្តដល់ភូមិតនីហើយបាទចិត្តដល់តនីហើយយ៉ាប្រហែលចូលក្នុងភូមិហ្នឹងហើយខ្ញុំមិនដឹងមិនសូវច្បាស់ដែរបាទដល់ភូមិតនីហើយបាទអានេះចូលភូមិមួយទៀតគេហៅថាព្រីងជ្រុំបាទបាទទេសភាពមិនណយដែរបាទនេះស្អាតមែនតើតែម្ដងបាទហើយនេះគឺជាកន្លែងស្អីគេទេបាទដូចផ្ទះលំហែកាយយ៉ាង resort អត់ដឹងទេខ្ញុំអត់សូវស្គាល់ដែរទេបាទហើយអ្នកស្រែតែអញ្ចឹងអត់សូវស្គាល់ទេបាទហើយកន្លែងនេះក៏ស្អាតដែរបាទនេះបាទហើយកន្លែងគោលដៅយើងនេះជាមួយខ្ញុំដាក់សញ្ញាព្រួយឲ្យមើលនេះចង់កន្លែងនេះបាទហ្នឹងបាទឥឡូវចូលផ្លូវនេះរៀងកន្លែងហ្នឹងរៀងកោងតិចបាទហើយវាចិត្តក្បែរមកដល់ដែរវាទៅ5 6គីឡូលឿនដែរបាទហើយទស្សនាទាំងអស់គ្នាបាទហើយភូមិនេះវាចូលដល់ភូមិព្រីងជ្រុំហើយបាទដល់ហើយហើយកន្លែងដែលនឹកស្មានមកដល់ហ្នឹងចាខ្ញុំប្រាប់នៅកន្លែងគៀកវីដេអូតិចបាទព្រោះកន្លែងហ្នឹងស្អាតមែនតើពីមុនមកខ្ញុំក៏លក្ខណៈខ្ញុំថត MV ដែរហ្នឹងខ្ញុំធ្លាប់ទៅថតហ្នឹងដែរតែឥឡូវខ្ញុំចង់បង្ហាញក្នុងវីដេអូនេះឲ្យបងប្អូនស្គាល់បានឃើញបាទនេះមកជាថាព្រីងជ្រុំពាក់កណ្ដាលភូមិហើយបាទបាទទេសភាពស្អាតស្អាតណាស់ខៀវខ្ចីញញតែម្ដងបាទឃើញទេហើយកាលណាទស្សនាទៅធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយល្អបាត់ stress បាទទេសភាពល្អប៉ុណ្ណឹងហើយស្អាតប៉ុណ្ណឹងហើយរឿងអីមិន stress រឿងអីមិនបាត់ stress បាទជាស្រ័យបាទសូវប៉ុននិយាយទេតែកំពុងរៀននិយាយម្ដងបន្តិចម្ដងបន្តិចហើយបាទអូអីនិយាយតែឯងសើចខ្លួនឯងបងប្អូននឹងគិតខ្ញុំបែបមិនទេបាទបាទនេះចូលនេះមកដល់ហើយបាទក្បែរហើយបាទបងប្អូនទស្សនាកន្លែងនឹងស្អាតមែនតើដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលបាទស្អាតបាទមកដល់ហើយគៀកគៀកហើយនេះចូលលក្ខណៈថាដូចជាខ្លោងទ្វារចូលអញ្ចឹងណាបាទបាទប្រហែលខ្លោងទ្វារចូលនេះហើយផ្លូវហ្នឹងរៀងស្ងាត់ដែរពេលថ្ងៃខ្ញុំមកដល់ប្រហែលម៉ោង2ម៉ោង3ឯហ្នឹងម៉ោង1ឯហ្នឹងចាប់ពីម៉ោង1ខ្ទង់ម៉ោង2ម៉ោង3ខ្ញុំធ្វើដំណើរគាត់តិចតិចហ្នឹងលក្ខណៈដំណើរកំសាន្តឲ្យបងប្អូនទាំងអស់គ្នាហ្នឹងប្រហែលយើងលក្ខណៈអត់ឲ្យលឿនពេកទេបាទនេះចូលមកកន្លែងទៀតបាទបាទនេះយូរពេកដាក់ឲ្យលឿនតិចមើលកន្លែងនេះឲ្យឆាប់ដល់មើលកុំឲ្យបងប្អូនចាំយូរពេកបាទហើយកន្លែងហ្នឹងស្អាតមែនតើហ្មងមកដល់ហើយកន្លែងហ្នឹងខ្ញុំប្រាប់ណាឥឡូវចិត្តមកដល់ហើយហៅវាលតកេបាទវាលតកេស្រុកមិនដឹងថាជើងព្រៃហ្នឹងបើធាយហ្នឹងទេប្រហែលជើងព្រៃហើយណាជើងព្រៃហើយតំបន់ហ្នឹងហើយភូមិបទលគេប្រហែលនេះប្រហែលដល់ភូមិបទលនេះកន្លែងហ្នឹងគេភូមិបទល ជើងព្រៃហើយនឹងពធាយនៅត្រង់ហ្នឹងហើយបាទហើយចូលហើយបាទហើយធ្វើធ្វើនេះធ្វើដំណើរទៅពធាយទៀតហើយវីដេអូមុនមុនខ្ញុំបាននិយាយឲ្យថាពីនិយាយពីស្រុកពធាយច្រើនចេញមក2 3វីដេអូឥឡូវចូលទៀតស្រុកពធាយទៀតហើយអត់ឲ្យចេញទៅណាឆ្ងាយបើស្រុកខ្ញុំនៅហ្នឹងហើយបាទនេះអូមកដល់ហើយដល់ខ្លោងទ្វារបាទកន្លែងនេះបងប្អូនណាធ្លាប់ស្គាល់ជួយ comment ជួយ share ជួយ like បើចូល YouTube subscriber ម្នាក់មួយទៅបាទចូលហើយបាទបាទហើយជាស្រ័យរៀងសូវឆ្លាស់កំពងកទេបាទលេខខលខលនេះទស្សនាទាំងអស់គ្នាបាទហើយបងប្អូនណាធ្លាប់ស្គាល់ comment មកស្គាល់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 មកបាទហើយខ្ញុំក៏បានឆែកមើលទៅក៏បានស្គាល់បងប្អូនទាំងអស់គ្នាដែរបាទនេះមកដល់ហើយបាទអូមើលទៅវាលដាច់កតុយភ្នែកតែម្ដងហ្នឹងហើយកន្លែងហ្នឹងហើយដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលបាទហ្នឹងដែលខ្ញុំធ្វើវីដេអូមកចង់ឲ្យអ្នកទាំងអស់គ្នាមើលកន្លែងហ្នឹងហើយកន្លែងនេះតែកណៈថាប្រហែលថ្ងៃហ្នឹងរាំងអត់ភ្លៀងទេបាទហើយទេសភាពអត់មានខៀវខ្ចីទេរៀងស្លេកបន្តិចហើយបាទកាលពីមុនខ្ញុំមកថត MV នៅហ្នឹងធម្មជាតិកន្លែងហ្នឹងរឿងខៀវចឹងបាទខៀវបែបនេះបាទខៀវស្អាតបងខៀវទាំងអស់ហ្នឹងតែនេះអត់ទេវាអត់សូវភ្លៀងណាមួយអត់មានទឹកអឺបងប្អូនយើងអត់បានមកធ្វើស្រែស្រែហ្នឹងហើយហើយធ្វើដែរតែវាអត់ទាន់ភ្លៀងមិនទាន់លក្ខណៈថាស្អាតផូរផង់បាទមើលទៅវាលដាច់កតុយភ្នែកតែម្ដងគេហៅនឹងកន្លែងហ្នឹងគេហៅថាវាលតាកេបាទហើយវាលតាកេហ្នឹងបើទៅមុខទៀតដល់ភូមិមួយទៀតគេហៅភូមិតនៀងបាទតែវាមិនទាន់ដល់ទេតែខ្ញុំចង់បង្ហាញចង់ប្រាប់មុនបាទមើលទៅហើយកន្លែងនេះបើមានទឹកឡើងនេះដូចសមុទ្របេះបិទតែអត់ទេយ៉ាងណាក៏អត់ដែរបាទនេះបាទឃើញអូវាលដាច់កតុយភ្នែកកាលណាបងប្អូនមកផ្ទាល់បានដឹងថានេះខ្ញុំថតពេលថ្ងៃទេហើយពេលល្ងាចមានស្ទីវស្ទីវក្មេងៗមកលេងក្បែរនឹងច្រើនបាទលេងលក្ខណៈលក្ខណៈដៃគូលក្ខណៈជាក្រុមបាទបាទស្អាតម្លឹងម្លឹងងយខ្យល់អាកាសបរិសុទ្ធត្រជាក់ហើយពេលល្ងាចត្រជាក់ទៀតហើយពេលល្ងាចរឹតតែស្អាតជាងនឹងទៀតអានេះគាត់ថាខ្ញុំមកដល់ប្រហែលម៉ោង2ម៉ោង3ហើយបាទហា2ម៉ោង3ថ្ងៃចែហើយទេសភាពក៏ច្បាស់ហើយបងប្អូនដែរវាមិនខកបំណងហើយក៏ស្អាតម្យ៉ាងម្នាក់ដែរមីស្ទុំបែបផ្សេងបើថ្ងៃបែបផ្សេងបាទប៉ុណ្ណឹងហើយมันស្អាតទៀតបាទបើបងប្អូនយល់ថាស្អាតជួយចុច Subscribe អាហ្នឹងសម្រាប់ YouTube like comment share អាហ្នឹងសម្រាប់ Facebook page បាទមើលទៅហើយវីដេអូក្រោយខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នានឹងមើលកន្លែងណាស្អាតជាងនឹងទៀតបាទហើយវីដេអូវាយើងក៏គៀកដល់ទីបញ្ចប់ផងដែរបាទហើយចុចទៅបាទចុចម្នាក់មួយទៅបាទខ្ញុំដូចលន្ទូសុំបងប្អូនហើយវីដេអូនេះដល់ចប់ហើយបាទ bye bye ជួបគ្នាវីដេអូក្រោយ។